វាអត់មានសេចក្តីក្លាហានបើកឲ្យយើងតតាំងមតិគ្នាបើកគេហៅវិទ្យាសាធារណៈមួយដេញដោលគ្នាឲ្យបណ្ដឹងសរដឹងខ្មៅណាបើថាទឹកដីនឹងកសាងរួមគ្នាមិនមែននេះទេមានខ្មែរក្រមធ្វើតែម្នាក់ឯងទេមានខ្មែរក្រមនៅទេខ្មែរក្រមបោះបង់ចោលដែលវាចេះសរសេរក្នុងឯកសារវាសរសេរក្នុងឯកសារប្រឡំឲ្យរៀនហើយអាកូនសាសរៀនថ្មីថ្មីហ្នឹងវាចេញមកវាឆ្លោះគ្នាជាមួយមនុស្សចាស់នេះរឿងហ្នឹងហើយដែលវាធ្វើឲ្យបញ្ហាសង្គមនៅកម្ពុជាក្រមយើងនេះមានបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្នាផងសូមអរគុណកណ្ដាលនឹងធ្វើបញ្ជាក់ពីរឿងលិខិតហ្នឹងហេតុអីបានលិខិតហ្នឹងផ្ញើទៅឲ្យរដ្ឋាភិបាលទីក្រុងហាណូយតាំងពីថ្ងៃ18ខែ10ម្លេះហេតុអីបាទឥឡូវយើងទំទទួលអញ្ចឹងណាជាទូទៅលិខិតផ្ញើទៅឲ្យរដ្ឋាភិបាលមួយសួរពី Special Reporter នៃអង្គការសហប្រជាជាតិដែលមានទីស្នាក់ការនៅទីក្រុងហ្សឺណែវហ្នឹងគឺជាស្នាក់ការដែលមើលទទួលខុសត្រូវផ្នែកសិទ្ធិមនុស្សនៅហ្សឺណែវណាណាការិយាល័យនោះគឺជាការិយាល័យរបស់ហៅថា Human Rights Council នឹងនៅហ្សឺណែវហ្នឹងអញ្ចឹងរដ្ឋវៀតណាមដែលថាបានកៅអីបោះឆ្នោតជាប់ហ្នឹងអង្គុយនៅឡៃនោះអង្គុយជាសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិហ្នឹងនៅទីក្រុងហ្សឺណែវហ្នឹងពីព្រោះការិយាល័យនោះគឺជាការិយាល័យទទួលបន្ទុកផ្នែកសិទ្ធិមនុស្សហើយគេមានប៊ីរូរបស់គេនៅកន្លែងអញ្ចឹងដែរអញ្ចឹងណានៅប្រទេសអញ្ចឹងនឹងមានជាពិសេសផ្នែកខាងអាស៊ីហ្នឹងមានប៊ីរូរបស់គេមួយធំនៅទីក្រុងបាងកកការិយាល័យណាការិយាល័យហ្នឹងតែទៅនិយាយប៊ីរូរនឹងអញ្ចឹងនឹងហេតុហ្នឹងឲ្យដល់ម្លង60ថ្ងៃបរដ្ឋាភិបាលហ្នឹងឆ្លើយមិនបានទាន់60ថ្ងៃហ្នឹងទេគឺគេបញ្ចេញទៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់អង្គការសហប្រជាជាតិណាហើយបានយើងទួលបានអញ្ចឹងប្រហែលនោះឯងបានណែ VOA របស់វៀតណាមហ្នឹងឃើញយ៉ាងនឹងភ្លាម VOA របស់វៀតណាមហ្នឹងជាទូទៅគេតាមដានទៅរឿងអីដែលពាក់ព័ន្ធជាមួយវៀតណាមហ្នឹងហ្មងអញ្ចឹងចេញមកភ្លាមគេដឹងភ្លាមចេញមកភ្លាមគេដឹងភ្លាមហើយដល់ VOA គេខ្មែរអត់ដឹងទេដោយសារ VOA ខ្មែរគេអត់គិតថាគេទៅតាមដានពីរឿងវៀតណាមប៉ុន្តែរឿងពាក់ព័ន្ធជាមួយខ្មែរក្រមហ្នឹងវាជារឿងរបស់ខ្មែរវាមិនមែនរឿងរបស់យួនអញ្ចឹងហ្នឹងបងប៉ុន្តែ VOA វៀតណាមគេផ្សាយណាគេមានអត់ទេគេសម្ភាសលោកត្រឹងបានរិនអីចឹងដែរណាហើយគេផ្សាយទៅប៉ັດគេផ្សាយចោះគេមិនផ្សាយឲ្យវាទូលំទូលាយជីជ្រើសជីគល់ទេណាណាប៉ុន្តែឯកសារនេះវាមានលក្ខណៈមួយសំខាន់អស្ចារ្យដោយលោកគឹមគូគាត់អានពីដើមដំបូងអញ្ចឹងគឺថាគេសួរឆ្កោះឆ្កៀលឆ្កោះឆ្កៀលត្រង់ចំណុចណាត្រង់ចំណុចដែលរដ្ឋវៀតណាមនឹងមិនទទួលស្គាល់ខ្មែរក្រមគេចាំណាក្នុងលែងសិតស្វ័យសម្រេចវាសនាដោយខ្លួនឯងណាអញ្ចឹងជនជាតិដើមផងហើយនឹងសិតស្វ័យសម្រេចវាសនាដោយខ្លួនឯងផងណាយើងហៅថាសិតសម្រេចវាសនាដោយខ្លួនឯងណាណានឹងអញ្ចឹងរឿងនេះគឺជារឿងដែលវាថ្មីមួយទៀតដែលយើងដែលឃើញមន្ត្រី Special Reporter ឬមន្ត្រីណាបងការសហជីវិតនឹងដែលលើកឡើងពីបញ្ហាហ្នឹងដែរប៉ុន្តែលើកនឹងគេលើកឡើងហ្មងណាគណៈក៏យកធ្វើជារឿងមួយអស្ចារ្យដែរថាបន្ទាប់ពីលោក Special Reporter ទាំង7នាក់ហ្នឹងនៅក្នុងបាយការហ្នឹងមាន7នាក់ទី1គឺលោក Jose Francisco Francisco Calizai គឺគាត់ទទួលបន្ទុកផ្នែកសិទ្ធិជនជាតិដើមណាហើយមួយទៀតអាឡិចសាន់ដ្រាសង់ថាគីគាត់ special reporter អំពីរឿងលែងណែពាក់ព័ន្ធទៅដល់វប្បធម៌សិទ្ធិនៅក្នុងការអនុវត្តនៅបេនីវប្បធម៌ហ្វារីដាហាស៊ីអសាហីត special reporter on the right of education ពីអង្គសិទ្ធិនៃការសិក្សាអប់រំឲ្យបានត្រឹមត្រូវហើយដតីទៀតមានថាឡែងម៉ងកូកេនគឺថាទទួលផ្នែកខាងការរស់នៅឲ្យមានភាពស្មើគ្នាផ្នែកខាងសុខភាពអីហើយបរិស្ថាន
ហើយ Marie Lolot ដូចយើងនឹងស្រាប់ហើយគាត់ធ្លាប់ចូលរួមពីមុនដែរពីរឿង Human Rights Defender លោកស្រីលោកស្រី Marie Lolot ហ្នឹងគឺ Special Reporter ការពារសិទ្ធិឲ្យអ្នកដែលការពារសិទ្ធិមនុស្សណាការពារសិទ្ធិមនុស្សការពារសិទ្ធិជនជាតិដើមហ្នឹងហើយបាន Nazila នេះ Gania នេះ Special Reporter ផ្នែកខាង Freedom ហើយ Religion Belief នឹងវាចូលរួមដោយសារលើកហើយហ្នឹងយើងមានរាយការណ៍អំពីពាក់ព័ន្ធទៅដល់គេគៀបសង្កត់នៅលើវិស័យសាសនារបស់យើងអញ្ចឹងណាហើយវាសំស្របគ្នាជាមួយនឹងសហរដ្ឋអាមេរិកចង់ទៅស៊ើបសួរយុវជនយើងអំពីរឿងគេចាប់បង្ខំឲ្យប្រសាងឲ្យពុទ្ធបរិស័ទខ្មែរក្រមហ្នឹងចូលរួមជាមួយនឹងគណៈសាសនានៅក្រមប្រកួតនៅក្រមការ authority តាមនឹងអាជ្ញាក្រមការបញ្ជាអាជ្ញាធររបស់គណៈសាសនាមហានិកាយរបស់មហាយានរបស់យួននឹងអញ្ចឹងហើយនៅក្នុងបាយការនឹងយើងធ្វើជាការសំខាន់ដែលគាត់ផ្ដោតនឹងនៅក្នុងសេចក្តីផ្ដើមរបស់លោកគីមគូគាត់អានមិញហ្នឹងបងគ្រូចា៎ទេលោកគីមគូគាត់អានមិញហ្នឹងខ្ញុំកណាមើលអាចចំណុចនឹងតិចគាត់បានអានហ្នឹងនៅក្នុងតែគាត់បើកបបហើយជាភាសាខ្មែរហ្នឹងសេចក្តីផ្ដើមហ្នឹងគឺបូកសរុបចំណុចសំខាន់មួយគឺថារដ្ឋាភិបាលហ្នឹងបានធ្វើឲ្យចោលពេលវេលាគេមិននិយាយថាគេមិននិយាយថាមិនគោរពមិនអីទេធ្វើឲ្យខកខានណាធ្វើឲ្យខកខានហ្នឹងបានន័យថាចោលពេលវេលារយៈពេល5ដល់10ឆ្នាំហ្នឹងมันផ្ដាល់នៅសិទ្ធិជនជាតិដើមឲ្យស្គាល់ខ្មែរក្រោមណាมันផ្ដាល់សិទ្ធិរបស់គេឲ្យប្រគល់ដូចអូស្ត្រាលីអញ្ចឹងគេប្រគល់ហែនហ្មងហែនអារ៉ាច់ indigenous right ហ្នឹងទៅឲ្យពួក indigenous people គេហែន over ណាគេប្រគល់លើកជើងពានអញ្ចឹងផ្ដាល់ឲ្យតែយើងថាអាសិទ្ធិហ្នឹងគ្មានណាលើកជើងពានឲ្យហ្នឹងបន្តការពិតមុនហ្នឹងខាងពួកអបរិជនីហ្នឹងក៏គេតស៊ូខ្លាំងណាស់ដែរព្រោះតែគេតស៊ូហ្នឹងមានជនជាតិអូស្ត្រាលីស្បែកសហ្នឹងជួយមកក៏ជួយមកតវ៉ាឲ្យគេបដោតអញ្ចឹងហ៎គុនហើយគេមានការឧបត្ថម្ភរដ្ឋាភិបាលហ្នឹងព្រោះរដ្ឋាភិបាលហ្នឹងគេមានតែខ្លាចអីគេឲ្យតវ៉ាពេញសិទ្ធិទៅណែឯងតវ៉ាឈ្នះក្តីគឺថាឈ្នះទៅស្របច្បាប់ឈ្នះហ្នឹងគេឲ្យគេមិនខ្លាចទេប៉ុន្តែវៀតណាមនេះបិទយើងហ្មងបើបិទមិនអោយយើងតវ៉ាមិនអោយយើងនិយាយហើយយើងនិយាយទៅដល់នោះចាប់យើងដាក់គុកចឹងតើណានោះអញ្ចឹងវាមិនមែនបើវាមិនមែនមានសេចក្តីខ្លាខ្ញុំកណាចង់និយាយអញ្ចឹងចង់និយាយថាវាអត់មានសេចក្តីខ្លាហានបើអោយយើងតតាំងមតិគ្នាបើក៏លេងគេហៅវិទ្យាសាធារណៈមួយដេញដោលគ្នាអោយវាដឹងសោះដឹងខ្មៅណាបើវាថាទឹកដីនឹងកសាងរួមគ្នាមិននេះទេមិនមិនខ្មែរក្រមធ្វើតែម្នាក់ឯងទេរួមមួយថាអូមិនខ្មែរក្រមនៅទេខ្មែរក្រមបោះបង់ចោលដែលវាចេះសរសេរក្នុងឯកសារវាសរសេរក្នុងឯកសារប្លែមប្លំប្លែមប្លំអុយរៀនហើយអាកូនសាសរៀនថ្មីថ្មីហ្នឹងវាចេញមកវាឆ្លោះគ្នាជាមួយមនុស្សចាស់នេះរឿងហ្នឹងហើយដែលវាធ្វើឲ្យបញ្ហាសង្គមនៅកម្ពុជាក្រមយើងនឹងមានបញ្ហាអញ្ចឹងអាយួនក្មេងក្មេងក្រោយហ្នឹងដែលវាមិនតន់ដល់អលិញគេហៅថ្នាក់បណ្ឌិតស្នាក់អ្នកស្រាវជ្រាវអីនោះវាអត់ទាន់ដឹងអានោះទេវាហ៊ានក្រោមក្រោមនោះទៅតាឯកសារវាសេក្រោយនេះប្រឡោយចេញមកឆ្លោះគ្នាសរសេរនៅក្នុងអត្តបទជេរគ្នាពេញហ្នឹងឯងនៅក្នុងអត្តបទហ្នឹងរួមទាំងកូនខ្មែរក្រោមយើងហ្នឹងក៏វិញវត្តទៅតាមនោះម្ដងមកកាលដែរត្មមតាយើងពត់មកត្រង់ផ្លូវមកអ្នកខ្លះហ្នឹងឆ្លោះគ្នាមួយម៉ែអ៊ូនោះតែកូនក៏បានឮដែរគេមកនិយាយហ្នឹងទូរស័ព្ទយាយតាយើងនៅកម្មជាក្រុមទូរស័ព្ទមកប្រាប់ថាកូនចៅនឹងលួសគ្នាជាមួយគាត់រឿងហ្នឹងគាត់ចង់មើលមិនអោយមើលទៀតណាមិនអោយមើលថាតតស៊ូអីអារឿងហ្នឹងវាមិនមែនរឿងពិតប្រកបទេណាអាផ្សេងវត្តសាសអញ្ចឹងត្រង់ហ្នឹងហើយដែលយើងចង់និយាយថារដ្ឋវៀតណាមហ្នឹងក៏អត់មានសេចក្តីក្លាហានគ្រប់គ្រាន់មានតែការបន្លែបន្លំភូតបោកធ្វើអោយក្មេងៗហ្នឹងវាវល់វល់នៅក្នុងប្រវត្តិសាស្ត្រហ្នឹងជួលច្បាស់នៅក្នុងសង្គមហ្នឹងហើយនឹងឲ្យខ្ញុំកណាគិតថានេះគឺជាគំនិតរបស់យួនគំនិតរបស់យួនមានច្រើនល្បិចណាបងដែលថាក្នុងសម័យទំនើបអាណានិគមបែបថ្មីរបស់យួននេះយើងហៅថា modern colony ហ្នឹង modern colony ហ្នឹងគឺវា
ដូរបែបបត់ទៅម្ល៉េះហើយយើងជាចាស់ទុំនេះទៅពិនិត្យមើលអារបត់នយោបាយដែលវាផ្លាស់ប្ដូរអារបៀបបែបបត់នឹងធ្វើឲ្យយើងមានបញ្ហាកាន់តែច្រើនឡើងច្រើនឡើងហ្នឹងអញ្ចឹងហើយនៅក្នុងកិច្ចការហ្នឹងខ្ញុំគុណណាឃើញថាវាកាន់តែសំខាន់ទៅទៀតត្រង់យើងខាយហើយនឹងខាច់ទឿងត្រូវបានលើកឡើងជាពិសេសនៅកន្លែងនេះណាយើងខាយគឺថាគាត់ស្នើថាយើងខ្ញុំមានបារម្ភសេចក្តីបារម្ភជាពិសេសចំពោះយើងខាយដែលទៅបានជាប់ឃុំរហូតដល់3ដងនឹងអារបាយការណ៍ចុងក្រោយដែលយើងដែលចាប់យើងខាយនៅព្រំដែនចាប់ព្រំដែនពីកម្ពុជាមកវៀតណាមហ្នឹងយើងពួកហ្នឹងអត់ទាន់បាននេះទៀតអត់ទាន់បានរាយការណ៍ទៅទៀតអាហ្នឹងក្រោយនាំពីរបាយការណ៍នោះវាចេញតែមុនហើយអញ្ចឹងគាត់ណាមិននៅទៀតហើយថាច់គ្រឿងគេថាថាច់គ្រឿងគឺជាយុវជនដែលធ្វើនៅក្នុងការងារសិទ្ធិមនុស្សហើយនឹងសិទ្ធិនៅក្នុងការសម្រេចស្វ័យសម្រេចដោយខ្លួនឯងនឹងចំពោះថាច់គ្រឿងណាថាគឺជាសកម្មជនផ្នែកសិទ្ធិមនុស្សនឹងទៀមទាធ្វើនៅសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងអានឹងក៏ត្រូវបានការរំខានអំពីរដ្ឋាភិបាលហើយរំលឹកអំពីលោកយ៉ាន់សេយ៉ាញ់សេហើយនឹងតាំងថ្វីហើយនឹងលោកផាច់រិនករណីមួយនេះហ្នឹងណាយើងមើលឃើញថារបាយការណ៍លើកនេះមានរហូតដល់16ទំព័រជាភាសាអង់គ្លេសហើយបើយើងបោះប្រែជាភាសាខ្មែរទេភាសាខ្មែរទេបើចូល20ទំព័រខ្ញុំគូនេះនឹងយើងគិតអញ្ចឹងណាបើថាហ្វុងប៉ាន់គ្នាណាហ្វុង12ស្មើគ្នាកិច្ចការហ្នឹងដាក់70បន្តទៀតយើងធ្វើការជជែកវិញ្ញិចខ្ញុំកណាគ្រាន់តែលើកយកមកបង្ហាញនៅហៅថាសេចក្តីផ្ដើមនៃរបាយការណ៍ដែល Special Reporter ធ្វើសំណួរទៅរដ្ឋាភិបាលវៀតណាមហើយនៅក្នុងសំណួរហ្នឹងយើងលើកយកវិភាសាទៅតាមចំណុចតែយើងអាចធ្វើទៅបានគ្រាន់តែសម្ដែងការចាប់អារម្មណ៍ជាពិសេសថានៅក្នុងសេចក្តីផ្ដើមហ្នឹង Special Reporter ទាំង7នាក់ណាមិញថ្ងៃមុននិយាយច្រឡំ8តាមពិតតែ7ទេ Special Reporter ទាំង7នាក់ហ្នឹងគាត់ផ្ដោតការយកចិត្តទុកដាក់ថារដ្ឋាភិបាលហ្នឹងហេតុអីបានមិនព្រមទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមហើយមិនព្រមគិតពិចារត្រិះរិះពិចារណាអំពីសិទ្ធិស្វ័យសម្រេចឲ្យពួកគេគេសួរចំចឹងដល់ណាណានៅក្នុងសំណួរ7 8សំណួរហ្នឹងគឺថាឆ្ងាញ់ហ្មងគុនណាណានឹងវែកញែកនៅក្នុងសិទ្ធិផ្ដើមហ្នឹងគ្រាន់តែជំរាបជូនយមញាតទាំងអស់ឲ្យដឹងពីព្រោះនៅក្នុងរបាយការណ៍ហ្នឹងយើងត្រូវធ្វើការពិភាក្សាហ្នឹងដោយលម្អិតជាទីបំផុតពណ៌នេះគឺជាបទសិក្សាយើងអាចពីបែបទឹកបន្តយ៉ាងណាធ្វើយូរធ្វើយូរបាយការនេះសំខាន់ពេកណាបាយការនឹងត្រូវឲ្យប្រជាពលរដ្ឋយើងបានដឹងជ្រួតជ្រាបអំពីព្រឹត្តិការណ៍ថ្មីថ្មីហើយនេះគឺជាការងារដែលសហព័ន្ធនឹងខំប្រឹងខ្នះខ្នែងជាទីបំផុតនៅក្នុងឆ្នាំ2022ពីពាក់កណ្ដាល2021ពេលដែលយុវជនក្រុមយុវជនរបស់យើងមានការធ្វើទុកបុកម្នេញហើយតាមយាយីឥឡូវគុណអាសបត់អញ្ជើញជាបរតខ្មែរក្រមយើងនឹងគឺថាដូចសបត់បុនកឋិនបុនកាអញ្ចឹងឥឡូវដូចសបត់អញ្ជើញបុនអញ្ចឹងគឺថាអញ្ជើញអញ្ចឹងហើយជាបរតនឹងលោកអញ្ចឹងឥឡូវនឹងមានព្រះអង្គគ្រូសឹងយើងរតនានឹងក៏ឲ្យខ្ញុំកណាដឹងដែរថាជាប្រដ្ឋនៅខេត្តព្រះសំពេងគិតថានឹងដូចសបត់ជួយបន់ជួយកាយអញ្ចឹងឡៅនឹងណាគាត់អត់មានណាភ័យខ្លាចទៀតទេហ្នឹងហើយគេចាំឲ្យទៅដល់ថ្ងៃចាំដល់អាលទៅផងអញ្ចឹងណាអាលបានមានឱកាសតតាំងផ្ទាល់មាត់គ្នាហ្នឹងហើយមួយអាញាធរហ្នឹងមិនខ្លាចចាណាអីផ្អើលជ្រួលច្បាល់ឲ្យដូចដើមទេណាមកអំពីអានឹងយើងគេដឹងថាអានេះជារបៀបរបបហៅថាគម្រាមហែងភិតភ័យអាម៉ូតចាស់ហ្នឹងអាម៉ូតចាស់ម៉ូដែលចាស់របស់យួនហ្នឹងវានៅធ្វើតដែលតដែលហ្នឹងវាអត់ទាន់ដូរអាស្អីស្អីវាដូររបបហ្នឹងអាពីខាងលើវាដូរប្រព័ន្ធវាហើយប៉ុន្តែខាងក្រោមវានៅបុរាណណានេះអត់ទាន់អាប់ដេតហ្នឹងអញ្ចឹងស្មានតែយើងភ័យខ្លាចហ្នឹងហើយវានៅធ្វើអញ្ចឹងហើយដូចរឿងតពាត់ដើរក្បួនព្យុហយាត្រាជុំវិញវត្តនំសេកពីម្សិលថ្ងៃហ្នឹងហ្នឹងហ្នឹងអញ្ចឹងរបៀបដូចអញ្ចឹងហើយខ្ញុំគណថា
ធ្វើនេះមកធ្វើអីគេហៅបង្រៀនឲ្យយើងឲ្យភ័យបង្រៀនកុំឲ្យយើងភ័យផងហើយធ្វើឲ្យខ្មែរក្រមនឹងមានគំនិតតស៊ូនឹងកាន់តែខ្លាំងឡើងខ្លាំងឡើងពីថ្ងៃទៅថ្ងៃណាថ្ងៃមួយនឹងមានចាប់ដើមបៃតប់គ្នាបណ្ដាបណ្ដាខ្ញុំកណាគិតថាអញ្ចឹងមកអំពីរបៀបរបបធ្វើបន្តិចបន្តិចហ្នឹងវាបង្កឲ្យមានអាការឌឺដងគ្នាទៅវិញទៅមកគាត់ចាំមើលណារឿងហ្នឹងក៏កើតមានតាំងពីសម័យសរៃហ្នឹងញឹកញាប់ហ่ะហើយថ្ងៃណាក៏មានថ្ងៃវាយគ្នាដែរយួនឲ្យខ្មែរក្នុងភាសាថ្ងៃណាក៏វាយដែរកាលខ្ញុំកណានៅក្មេងៗហ្នឹងតិចតិចឃើញចោមគ្នាវាយអ៊ូអ៊ូអញ្ចឹងទៅខ្មែរចោមវាយយួនកៅយួនចោមវាយអីអញ្ចឹងចោមវាយគ្នាអ៊ូអ៊ូនៅតាមភាសាហ្នឹងឯងនឹងដោយសាររឿងអញ្ចឹងហើយកណាចូលប៉ុណ្ណឹងសិនទៅបើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ